OK អញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងរៀនតពីមេរៀនរបស់យើងមុនទៀតអញ្ចឹងតើតើនឹង HKP ដូចគ្នាអញ្ចឹងណាក្នុងវីដេអូនេះគឺ第六课អញ្ចឹងដោយសារមាន10个重点词语ដោយសារមានចំនួន10ពាក្យសំខាន់តើតើជាមួយនឹង HKP មេរៀនទី6ហ្នឹងកុំឲ្យខាតពេលតើទៅអានជាមួយសគេពាក្យទី1យើងអានថាហួយហួយ 能能អញ្ចឹងពាក្យទាំងពីរហ្នឹងសុទ្ធតែបង្ហាញអំពីសមត្ថភាពអាចឬក៏ចេះអីចឹងទៅអញ្ចឹងណាហ្នឹងហើយឬក៏ចេះហ្នឹងហើយសូមដាក់នេះសិនហ្នឹងហើយ OK ឬក៏ចេះហ្នឹងហើយយល់ដឹងអំពីអ្វីមួយបានអីចឹងណាចាំយើងមើលទៅហោះជាក់ស្ដែងហ្នឹងហើយគេតើតើនឹងចំពោះលេខ2ណាយើងអានថា说说说ឬក៏ពាក្យ讲话说讲话ហើយយើងអាចបកថានិយាយអញ្ចឹងណាហើយពាក្យ说នេះមានន័យច្រើនពាក្យ说ហ្នឹងពាក្យ说យើងមានន័យថានិយាយមានន័យថាអឺប្រាប់នឹងមានន័យថាប្រាប់ដែរក៏មានន័យថាថាឲ្យដែរអញ្ចឹងណាឧទាហរណ៍ថាអឺនីធីមក说អញ្ចឹងណាហ្នឹងស្ដាប់ខ្ញុំប្រាប់អ្នកសិនអីចឹងទៅឬស្ដាប់ខ្ញុំនិយាយប្រាប់អ្នកសិនអីចឹងទៅឬក៏អឺ老师经常说我អញ្ចឹងទៅអញ្ចឹងគ្រូតែងតែថាឲ្យខ្ញុំអញ្ចឹងទៅពេលជាងហក់នេះក៏យើងបកថានិយាយដែរណាហ្នឹងហើយ OK ចាំមើលដល់ក្នុងប្រយោគហ្នឹងហើយទី3តកតងជាមួយនឹង一点点一点点អញ្ចឹងហើយសលេងទី4ណាតោះនេះហ្នឹងហើយ一点点一点点យើងបកថាបន្តិចបន្តួចអីចឹងទៅបន្តិចបន្តួចហ្នឹងបន្តិចបន្តួច OK បើថាបង្ហាញអំពី少量បើថាចំនួនដែលតិចអីអញ្ចឹងណាហ្នឹងហើយតើតើជាមួយនឹង少量ហើយ OK បន្តិចបន្តួច OK តទៅទៀតតើតើនឹងលេខ4ណាហានអ៊ីឬក៏ចុងវិនសុទ្ធបទថាភាសាចិនទាំងអស់ហ្នឹងហើយអញ្ចឹងឥឡូវចូលដល់លេខ5ទៅតើតើជាមួយនឹង学ឬក៏学习学ឬក៏学习យើងបកថារៀនឬក៏រៀនសូត្រអីអញ្ចឹងណា OK ចូលដល់លេខ6លេខ6យើងអាចថាសៀឬក៏សៀ字យើងបកថាសរសេរណាសៀសរសេរដល់ពេលសៀ字នោះគឺសរសេរអក្សរនឹងឯងអញ្ចឹងណាហ្នឹង OK សរសេរឬសរសេរអក្សរនឹងឯងយើងដាក់តាមនឹងមក OK សរសេរឬក៏សរសេរអក្សរហ្នឹង OK ចូលដល់លេខ7យើងអានថាទូឬក៏ទូស៊ូឬក៏នៀនអញ្ចឹងណាអញ្ចឹង3នេះសុទ្ធតែបទថាអានតនេះសុទ្ធតែបទថាអាន OK ទូស៊ូនេះក៏បទថាសូត្រដែរអញ្ចឹងណាសិក្សាអញ្ចឹងទៅបើថា我去中国读书អញ្ចឹងទៅខ្ញុំទៅសិក្សានៅប្រទេសចិនអញ្ចឹងគេពាក្យនេះនេះគេว่าនេះនេះអានឲ្យខ្ញុំតិចហ្នឹងអញ្ចឹងណានេះគេว่าទូជាដូចគ្នាដែរហ្នឹងចូលដល់លេខ8តើតើជាមួយនឹងខឬក៏ខឆងសុទ្ធតែមកសិក្សាអញ្ចឹងណាឬក៏យើងអាចបកថាមេរៀនអីចឹងណាឬក៏ពាក្យខយើងអាចបកថាថ្នាក់ដែរ OK ជាយើងអាចបកបានទាំងអស់ហ្នឹង OK ចូលដល់លេខ9គឺ老师老师យើងក៏ដឹងឯងតែគ្រូនឹងឯងដល់ពេលពាក្យមួយទៀត教师ពេលតែគ្រូបង្រៀនវិញនេះ OK គ្រូបង្រៀនហ្នឹង OK អញ្ចឹងថ្ងៃនេះយើងមានតែ10ពាក្យនឹងឯង OK ឥឡូវយើងចូលទៅដល់短句练习យើងមានបទការអនុវត្តប្រយោគខ្លីៗអញ្ចឹងណាហ្នឹងហើយអញ្ចឹង老师មាន10句ដែរមាន10ប្រយោគដូចគ្នាតោះយើងទៅមើលតិចមកតោះ我会说一点汉语我会说一点汉语អញ្ចឹងយើងបកទៅ我ខ្ញុំណា会ចេះឬក៏អាចនិយាយទៅ说និយាយ一点បន្តិចបន្តួចដូចគ្នាហាននេះភាសាចិនអញ្ចឹងខ្ញុំចេះនិយាយភាសាចិនបន្តិចបន្តួចអញ្ចឹងទៅចូលដល់លេខ2你会写汉字吗你会写汉字吗តើអ្នកចេះសរសេរអក្សរចិនដែរទេតែឬទេអញ្ចឹងទៅហ្នឹងណានេះអ្នកហួយហ្នឹងយើងដឹងចេះហើយសៀសរសេរ汉字អក្សរចិនម៉ាដែរឬទេឬទេអញ្ចឹងទៅឬក៏ទេអញ្ចឹងទៅតើអ្នកចេះសរសេរអក្សរចិនទេដែរឬទេឬទេអញ្ចឹងទៅណាហ្នឹងហើយចូលដល់លេខ3តកតងជាមួយនឹងថា在学汉语ថា在学汉语អញ្ចឹងគាត់កំពុងរៀនភាសាចិនថាគាត់ចៃយើងបត់កំពុងណាយើងលេខបត់ថានៅហើយ ហ្នឹងហើយ ភាសានៅខាងក្រៅវាជាកិរិយាសព្ទជាអញ្ចឹងនៅពេលដែលចែកនៅមុខកិរិយាសព្ទវាមកកំប៉ុងវិញអញ្ចឹងគាត់កំពុងរៀនភាសាចិន។ អូខេ ទៅដល់លេខ4ណា 我们的老师很漂亮 我们的老师很漂亮 អញ្ចឹងណា អញ្ចឹងគ្រូរបស់យើងនេះគឺស្អាតណាស់ ក៏ស្រស់ស្អាតណាស់អីចឹងទៅ។ 我们ពួកយើងណា តើរបស់នេះដែរដោយនៃអីចឹងទៅ 老师គ្រូនឹងឯង 很ណាស់ 漂亮ស្រស់ស្អាតចឹងទៅ អញ្ចឹងគ្រូរបស់ពួកយើងគឺស្រស់ស្អាតណាស់អញ្ចឹងទៅ។ ចូលដល់លេខ5ត 他会唱中文歌 他会唱中文歌 ចឹងនាងចេះច្រៀងចម្រៀងចិន បាទនេះហ្នឹងហើយ នាងចេះច្រៀងចម្រៀងចិន។ ថានាងគួយចេះឆាំងច្រៀងចុងវិនគឿចម្រៀងចិន អញ្ចឹងនាងចេះច្រៀងចម្រៀងចិនណា។ តទី6ទី6 我喜欢学习新语言 我喜欢学习新语言 អញ្ចឹងយើងបកទៅខ្ញុំចូលចិត្តរៀនភាសាថ្មីថ្មីណា។ 我ខ្ញុំ喜欢ចូលចិត្ត 学习រៀន 新ថ្មី 语言ភាសា អញ្ចឹងខ្ញុំចូលចិត្តរៀនភាសាថ្មីថ្មី។ អូខេ ចូលដល់ទី7 我写汉字写得很好 我写汉字写得很好 ចឹងយើងបកថាខ្ញុំសរសេរអក្សរចិនបានល្អណាស់អញ្ចឹងទៅ។ 我ខ្ញុំ写សរសេរ 汉字អក្សរចិន 写សរសេរដដែល 写តមិនសរសេរបានយ៉ាងស្អីគេបែបហ្នឹងទៅ ហត់ណាស់ អត់ថាល្អណាស់ អញ្ចឹងសរសេរបានយ៉ាងល្អណាស់អញ្ចឹងទៅ។ ចូលដល់លេខ8 你每天都读书吗 你每天都读书吗 តើអ្នករៀន បើថាតើអ្នកអានសៀវភៅនេះជារាល់ថ្ងៃមែនទេ ឬក៏ឬទេអញ្ចឹងទៅ អញ្ចឹងណា។ នេះអ្នក每天រាល់ថ្ងៃទៅនេះយើងអាចគេថាបាន ឬក៏សុទ្ធតែទូស៊ូ បើថាអានសៀវភៅអញ្ចឹងទៅ គេណាយើងប្រែថាដែរឬទេ ឬទេអញ្ចឹងទៅ អញ្ចឹងតើអ្នកអានសៀវភៅជារាល់ថ្ងៃឬទេ ដែរឬទេអញ្ចឹងទៅណា។ អូខេ តចូលទី19ណា ទី9第9个ហ្នឹង 今天没有汉语课 今天没有汉语课 អញ្ចឹងថ្ងៃហ្នឹងអត់ប៉ះមកភាសាចិនទេ។ 今天ថ្ងៃនេះ គឺថ្ងៃហ្នឹងអញ្ចឹងទៅ 没有អត់នឹងឯង 汉语课ភាសាចិន មកភាសាចិន។ អូខេ ទៅយើងនិយាយពីសួរស្ដាប់ទៅ យើងបាក់ប្រែបែបហ្នឹងមកណា ហ្នឹងហើយ។ ត第10个ទី10 我们的老师教得很认真 我们的老师教得很认真 អញ្ចឹងគ្រូរបស់ពួកយើងបង្រៀនយ៉ាងយកចិត្តទុកដាក់។ 我们ពួកយើង តរបស់នៃដែរដោយនៃណា 老师គ្រូ 教បង្រៀន 教得បានបង្រៀនបានយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណា 很认真យកទៅដាក់ខ្លាំងណាស់អញ្ចឹង។ អូខេ អញ្ចឹងមាន10ធំហ្នឹង។ ឥឡូវយើងទៅមើលតទៀត តកតងជាមួយនឹងចុងវិនទុយហកការអនុវត្តភាសាចិន។ 我会说一点汉语 អញ្ចឹងខ្ញុំចេះនិយាយភាសាចិនបន្តិចបន្តួច។ ឥឡូវយើងទៅមើលទុយហកអ៊ីឥឡូវទៅមើលការសន្ទនាតិចមក តោះមាន小明និងអានគេតោះ开始 你会说汉语吗 你会说汉语吗 តើអ្នកចេះនិយាយភាសាចិននេះ អាណាគេថាម៉េចតោះ 我会说一点 你呢 ខ្ញុំចេះនិយាយភាសាចិនតិចតួច ចុះអ្នកវិញ 小明说 我也会 我在学汉语 ខ្ញុំក៏ចេះបន្តិចបន្តួចដែរ ក៏ខ្ញុំក៏ចេះដែរអញ្ចឹងណា ខ្ញុំកំពុងតែរៀនភាសាចិនហ្នឹងហើយ។ អាណាថា说 អញ្ចឹងអាណាក៏និយាយថា 你学汉语多久了 你学汉语多久了 តើអ្នករៀនភាសាចិននឹងយូរប៉ុណ្ណាហើយ ហ្នឹងហើយ ចង់ដឹងថាយើងរៀនប៉ុន្មានឆ្នាំហើយអញ្ចឹងណា។ 谢明说 谢明ក៏និយាយថា 我学习了一年了 我学习一年了 我学习了一年了 អញ្ចឹងខ្ញុំបានរៀនភាសាចិនបានមួយឆ្នាំហើយអញ្ចឹងណា។ អាណា会答 អញ្ចឹងអាណាក៏ឆ្លើយតបវិញថា 你会写汉字吗 你会写汉字吗 តើអ្នកចេះសរសេរអក្សរចិនអត់ 谢明说 ក៏និយាយថា 会 我写的不太好 ខ្ញុំចេះតែប៉ុន្តែខ្ញុំសរសេរអត់បានសូវល្អទេអញ្ចឹងណា។ អាណាថា说 អញ្ចឹងអាណាក៏និយាយថា 我也是每天都读书写汉字 អញ្ចឹងអាណាក៏និយាយថាខ្ញុំក៏ដូចជាអ្នកដែរអញ្ចឹងណា ខ្ញុំអានជារាល់ថ្ងៃ ហើយសរសេរអក្សរចិនជារាល់ថ្ងៃអញ្ចឹងទៅ ហ្នឹងហើយ។ 谢明回答 谢明ក៏ឆ្លើយតបវិញណា 你今天有汉语课吗 你今天有汉语课吗 តើថ្ងៃហ្នឹងតើអ្នកមានប៉ះថ្នាក់ភាសាចិនអីអត់អីចឹងណា។ ឥឡូវអាណាក៏និយាយថា 有 我们的老师很认真 有 我们的老师很认真 មានប៉ះថ្នាក់ភាសាចិនតា ហើយគ្រូរបស់ពួកយើងនេះគឺយកចិត្តទុកដាក់ខ្លាំងណាស់អីចឹងទៅ។ អញ្ចឹងអឺយើងមានតែប៉ុណ្្នឹងឯងថ្ងៃហ្នឹង ហើយសម្រាប់ការបកប្រែនៅខាងក្រោមនេះណា បើសិនជាមានចម្ងល់អីអាចឆាតមកសួរសិស្សបាន។ OK 谢谢你的，以后见。